បាទសួស្តីបងប្អូននេះគឺជាសកម្មភាពនៃការថ្លឹងទម្ងន់បាទនៅថ្ងៃទី13បាទខែមិថុនាដែលយើងត្រៀមប្រកួតនៅថ្ងៃទី15បាទនៅថ្ងៃទី14បាទខែមិថុនាបាទម៉ោង7ជប់នៅទីក្រុងកោះពេជ្របាទសកម្មភាពកីឡាករអស់ដែលត្រូវថ្លឹងទម្ងន់បាទអូយបាទអរលេងមែនតើបាទសម្រាប់ការបាទកីឡាករគុណខ្មែរយើងបាទដែលត្រូវត្រៀមប្រកួតបាទថ្ងៃទី14នេះបាទហើយមានបងប្អូនយើងបាទចូលរួមបាទច្រើនមែនតើបាទសម្រាប់បាទវិស័យកីឡាប្រដាល់គុណខ្មែរបាទជាពិសេសបងប្អូនយើងអ្នកសារព័ត៌មានបាទមកផ្ដិតរូបភាពបាទដើម្បីផ្សព្វផ្សាយបាទទៅលើឆាកអន្តរជាតិបាទតទៅការប្រកួតបាទនៅក្នុងកម្មវិធីបាទ Strong Out of Bring បាទនេះដៃគូរបស់បាទធឿនធីរាមកហើយបាទ Alexander បាទឈរម្នាក់ឯងទៀតឯងបងប្អូនហើយទូចឯងបាទតទៅពេលមកឈរក្បែរធឿនធីរាវ៉ាវខ្ពស់បាទខ្ពស់ហើយធំទៀតអូយបាទខ្ញុំស្មានតែទូចបាទដំបងឡើយណាបាទនេះអាមេរិននិងបាទសែនចាន់រតិគុណបាទធីរាគូធីរាគូលេងមុខសំអាមូតមុខបាទស្អាតបាទតុងជាតិនៃប្រជាជនជាកម្ពុជាយើងបាទនេះសកម្មភាពខ្លះខ្លះសម្រាប់បាទនេះដៃគូធានធារាបាទខ្លាំងតម្ងន់បាទហើយកីឡាករយើងផ្សេងផ្សេងទៀតបាទតោះឥឡូវយើងមើលសកម្មភាពបាទទាំងស្រុងតែម្ដងបងអូនបងអូននេះបាទធានធារាយើងកំពុងតែបាទខ្លាំងតម្ងន់បាទគីឡូធារាគឺមិនលើសទេបាទត្រឹមត្រូវបាទ72បាទដៃគូរបស់គាត់72ដែរបាទសម្រាប់ការប្រកួតលក្ខណៈអំបោះឆៅបាទជាលើកដំបូងនៅក្នុងប្រទេសកម្ពុជាជាតាមខ្សែក្រវ៉ាត់បាទ Boost Strong Kick Off Leading គុកខ្មែរសាច់សល្អមែនតើសម្រាប់ទីណាបាទល្អទេHello. Hello. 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 Hello
Okay.
Thank you.
being done, yeah? Don't work in. You don't come today. You don't come today. Okay, cool. So. Hello. លោកគ្រូព្រួយបារម្ភហ្នឹងកតាដែរបានព្រួយបារម្ភខ្លាំងហ្នឹងគឺវាយបោះឆៅប្រឡងមកហើយធ្លាប់វាយបោះឆៅដែរតែវាយូរណាស់ហើយតែពេលយើងមកវាយបោះឆៅហ្នឹងវិញសាទៀតមានអារម្មណ៍មកភ័យអភ័យអលោកគ្រូឥឡូវនេះទទួលបានឱកាសឲ្យកូនសិស្សលោកគ្រូក៏ដូចជាកូនលោកគ្រូលោកគ្រូបានសិក្សាស្វែងយល់ពីដៃគូរបស់កូនសិស្សរបស់លោកគ្រូទេអើដៃគូរបស់មិនមេឃាខ្ញុំស្គាល់ហើយតែដៃគូរបស់ធឿនធីរ៉ាខ្ញុំអត់ដែលបានស្គាល់ទេបាទបានអត់បានមើលคลิปការប្រកួតរបស់គាត់ទេតែគាត់លើសូបបពាកសម្ដីមកខ្ញុំក៏ចង់បបពាកសម្ដីថាថ្ងៃប្រកួតហ្នឹងសូមឲ្យគាត់ចេញសាដៃអស់មកអូបាទមិនថាអីវាយអស់មកកុំឲ្យមានការមិនទៅក្នុងចិត្តណាបាទគាត់ចង់ផ្ដួលធឿនធីរ៉ាកុំតែគាត់ចេញខាត់ឲ្យមកអស់មកមិនដឹងពីណាដួលពីណាទេថ្ងៃនោះបាទថ្ងៃនោះអើលោកគ្រូឃើញថាមួយរយៈពេលនេះធារាហ្វឹកហាត់ល្អទេលោកគ្រូសម្រាប់ត្រៀមធ្វើការប្រកួតរយៈពេលនេះខ្ញុំពង្រឹកតល់ហ្មងពីអាទិត្យជាប់ឈប់ថ្ងៃអាទិត្យមួយបាទឈប់ថ្ងៃអាទិត្យមួយពីទៅជាប់មែនទៅធារានឹងមានវិជ្ជាទាំងពីរបាទហើយខ្ញុំមិនអោយប្រហែលទេប្រសើរតដើមខ្សែក្រវ៉ាត់ផងដើមលុយធំផងខ្ញុំមិនអោយរបូតទេខ្លឹបខ្ញុំអញ្ចឹងលោកគ្រូដាក់គោលដៅថាមិនអោយរបូតតែម្ដងតែម្ដងបាទអឺលោកគ្រូអឺកម្ពុជាយើងស្ទូតអាជីកាខ្ញុំខ្មែរយកស្ទូតអាជីកាស្វាយតៃក៏ប្រកាសអារីបាអារីបាស្កាត់អូខេសិនអានញោមជាអាមារីអានកម្ពុជាのことは間違いない人が多いんですけど僕は本当にここに来てすごいカンボジアの人が優しくてだけど本当にやってる人はめちゃくちゃ強いだからよくね、កីឡាកររុស្ស៊ីបងរកអរគុណបងអរគុណបង 70% ថានឹងយកខ្សែក្រវ៉ាត់ជួបក្លឹបឥឡូវខ្សែក្រវ៉ាត់បច្ចុប្បន្នមានប៉ុន្មានឯងក្នុងដៃបងបច្ចុប្បន្នក៏មាន7ខ្សែ7ខ្សែចឹងមួយទៀតបើទីហោបានមួយទៀត8ខ្សែចឹងអូមកចាំតាមដានទស្សនាដល់អ្នកគ្នាបងប្អូនអត់ដឹងទេណាបាទចំពោះការប្រកួតបាល់ឆ្នាំហ្នឹងតែ3ទឹកមែនទេបង3ទឹកអូខេបងប្រុសចំពោះថ្ងៃស្អែកមានពាក្យពេចអីផ្ដាំផ្ញើដល់អ្នកគ្រប់គ្រងបាទធានតារាដែរបងក្រោយនេះក៏សូមប្រាប់ញាតិរបស់មកបងប្អូនអស់គ្នាចូលរួមទស្សនាអរគុណធីរ៉ាជូនពរឆ្នាំនេះបងថ្ងៃ14អរគុណបងបាទហើយសម្រាប់កីឡាកររុស្ស៊ីលើសរបស់ពាក្យកម្ដីថាបាទសង្ឃឹមយកឈ្នះធីរ៉ារហូត 12% វ៉ាវបាទសម្រាប់ធីរ៉ាគឺ 70% បាទគេមកគេសង្ឃឹមមានស្មូនដែរណាបងបាទស្មូនដែរ 200% គំ 12% បាទឥឡូវនេះបើបោះឆៅបាទបោះឆៅទៅឆៅតែអញ្ចឹងអរគុណច្រើន 200% នឹងបោះឆ្នាំឆ្នាំទាំងបានមកទឹកអត់បានគុំគ្នាទៅដែរឆ្លងគីឡូហើយបងបាទជួបគ្នាស្អែកលើឆ្លងគីឡូហើយកីឡាកររៀបចំទៅសន្តាគារវិញថ្ងៃស្អែកជួបគ្នានៅកោះពេជ្រម៉ោង7ជួបបងប្អូនម៉ោង7ជួបអានេះឡានធីរ៉ាឡានអាមរិនជុំអ្នកនិយាយ
មានឃើញប្រហែលថ្ងៃបោះលើ Facebook វិញ